សូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តជាទីមេត្រីចាស់គណៈពេញនិភងដែរនឹងខ្ញុំលើកយកនៅអត្ថបទព័ត៌មានថ្មីមួយទៀតហើយចាស់មកជម្រាបជូនពុកម៉ែបងប្អូននិងប្រិយមិត្តបានស្ដាប់និងទស្សនាកំសាន្តបន្តទៀតសម្រាប់អត្ថបទថ្មីនេះគឺមានចំណងជើងថាលោកអភិបាលខេត្តកែបដកហូតបង្គាដែលមានចាក់សារធាតុហាមឃាត់ចាស់គឺចាស់ហួយចិត្ត 100 គីឡូក្រាមនៅផ្សារក្តាមយកទៅដុតបំផ្លាញចោលអ្នកក្នុងកំឡុងថ្ងៃឈប់សម្រាកនេះមានបងប្អូនប្រជាពលរដ្ឋយ៉ាងច្រើនកកកបានធ្វើដំណើរចាមកកំសាន្តមានអ្នកខ្លះទៅជាលក្ខណៈគ្រួសារហើយក៏មានអ្នកខ្លះទៀតចាមានជាលក្ខណៈមិត្តភក្តិដើម្បីធ្វើដំណើរទៅកាន់ទីកន្លែងរមណីយដ្ឋានផ្សេងៗក៏ដូចជាទៅតាមបណ្ដាតំបន់ល្បីៗជាច្រើននៅក្នុងប្រទេសកម្ពុជា ដែលឡាយក៏មានបងប្អូនជាច្រើនសម្រុកទៅលេងខេត្តកែបដែលជាកន្លែងមួយមានទេសភាពស្រស់ស្អាតស្រុកខ្យល់បរិសុទ្ធពិសេសនោះគឺទៅទិញគ្រឿងសមុទ្រយកមកទទួលទានព្រោះថានៅទីនោះមានគ្រឿងសមុទ្រស្រស់ស្អាតគួរឲ្យទទួលទានខ្លាំងណាស់តាមតាមនឹងនេះក៏មានអ្នកលក់ដូរមួយចំនួនតូចដែលមិនមានភាពស្មោះត្រង់ចំពោះអ្នកទិញ ដោយលោកគ្រឿងសមុទ្រមិនល្អឬលាយជាមួយនឹងគ្រឿងសមុទ្រដែលខូចគុណភាពជូនភ្ញៀវទទួលទានដោយសារមានការកិត្តគូពីសុខទុក្ខរបស់អ្នកហូបលោកអភិបាលខេត្តកែបអាយឧត្តមសោមពិសិដ្ឋបានលើកឡើងកាលពីថ្ងៃទី 22 ខែសីហាឆ្នាំ 2020សុខភាពរបស់បងប្អូនប្រជាពលរដ្ឋភ្ញៀវទេសចរគឺជារឿងសំខាន់បំផុតនៅក្នុងនាមជាអាជ្ញាធរត្រូវតែកិត្តគូនិងយកចិត្តទុកដាក់ ខេត្តកែបព្រឹកថ្ងៃសៅរ៍4កើតខែភទ្របទឆ្នាំជូតទោស័កពុទ្ធសករាជ2566ត្រូវនៅថ្ងៃទី22ខែសីហាឆ្នាំ2020ខ្ញុំបានដឹកនាំអាជ្ញាធរពាក់ព័ន្ធនិងមន្ត្រីជំនាញចុះត្រួតពិនិត្យគុណភាពទំនិញនៅទីផ្សារក្តាមព្រមទាំងបានដកហូតទំនិញអនគុណភាពនិងបង្គាប្រើប្រាស់សារធាតុហាមឃាត់ ដែលមានចាក់សារធាតុចាស់ហួយយកទំងន់ចំនួន7 ០០គីឡូក្រាមយកទៅដុតបំផ្លាញចោលចាបងប្អូនបងប្អូនជាទីគោរពនិងជាទីមេត្រីសម្រាប់អត្ថបទព័ត៌មានដែលនាងខ្ញុំបានជម្រាបជូននៅពេលនេះផងដែរចាក៏សូមបញ្ចប់ទៅត្រឹមប៉ុណ្ណឹងក៏សូមអរគុណរាល់ការតាមដានស្ដាប់និងទស្សនារបស់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់សូមប្រិយមិត្តជួយ subscribe រូបកណ្ដឹងដើម្បីទទួលបាននូវអត្ថបទព័ត៌មានថ្មីៗនិងចំណេះដឹងថ្មីៗជារៀងរាល់ថ្ងៃផងដែរចាសូមអរគុណសូមគោរពលា